អត់ស្រីអ្នកនរគ្នាពេលនេះឡានខ្ញុំជួជិះឡានមកទីរុំបាទគឺកំពុងតែឆាប់ឆេះខ្លាំងមែនទែនបាទគឺតិចតែម្ដងគឺយើងមិនអាចប្រលត់បាននេះកំពុងឆេះខ្លាំងតែម្ដងបាទយើងតាមការបង្ហាញពីតារាសម្ដែងលោកយ៉នសុភ័ក្រដែលបានបង្ហោះវីដេអូដល់គូអររន្ធត់មួយនៅលើឧសៀនជាតិគិរីរុំដោយឡានធ្វើដំណើររបស់លោកព្រមទាំងតារាសម្ដែងនិងក្រុមការងារថតត្រូវបានឆេះផ្ទុះយ៉ាងសន្ធោសន្ធៅនៅក្នុងហេតុការណ៍នោះបានធ្វើឲ្យអ្នកទស្សនានៅក្នុងបណ្ដាញសង្គម Facebook មួយចំនួនគិតថាជាការថតកុនប៉ុន្តែនេះគឺជាគ្រោះថ្នាក់ដែលបានកើតឡើងពិតប្រាកដមែនទៅលើក្រុមការងារនិងតារាសម្ដែងក្នុងឡាននោះនៅក្នុងវីដេអូនោះតារាសម្ដែងលោកយ៉នសុភ័ក្របានឲ្យដឹងថាកាលពីវេលាម៉ោង 10:30 នាទីថ្ងៃទី3ខែតុលាលោកនិងសិល្បករផ្សេងទៀតបានរួមដំណើរជាមួយគ្នានៅក្នុងរថយន្តខាងលើដើម្បីថតកុនមួយរឿងមុនពេលទៅដល់កន្លែងកើតហេតុរថយន្តបានជួបឧបតហេតុរបូតទៅយោប្រេងសាំងម្ដងជា2ដងហើយតកង់ឡានក៏បានចុះទៅធ្វើម្ដងជា2ដងដែរនិងបន្តដំណើររហូតជិតដល់កន្លែងឆេះទើបឡានធ្វើទុកទៀតដោយធំក្លិនផ្សែងពេញឡានហើយតកង់ក៏ចុះទៅមើលបើកដំបូលឡានខាងមុខស្រាប់តែចេញអណ្ដាតភ្លើងមកហើយក្រុមការងារទាំងអស់ក៏រត់ចេញពីឡានភ្លាមៗដោយមិនបានធ្វើឲ្យនរណាម្នាក់មានគ្រោះថ្នាក់នោះទេគ្រាន់តែបាត់បង់សម្ភារៈថតកុនមួយចំនួនដែលមាននៅក្នុងឡានប៉ុណ្ណោះប្រេងមកយោប្រេងនៅក្រោមម្ដងយើងដោះដាក់ហើយទៅឡើងមកលើទៅក៏របូតយោប្រេងទៀតបាទឥឡូវនេះគឺអូសុំឆាប់ឆេះខ្ទេចតែម្ដងបាទអូ my god